ូយើងសម្បានតាមធម្មបន្សាបើជាឆ្នាំពឹងធ្វើបាបនេះទៅវិញបើចុងក្រោយសពនតូចបើជាមនុស្សនោះដូច្នេះហើយខ្ញុំមានតែសម្រាប់នាងចោតទេលោកហ៊ានខ្ញុំនឹងកំទេចភ្នំថៃអ៊ីរបស់លោកឲ្យខ្ទេចយកល្អលោកទៅមើលថៃនេះបានល្អទេបងតើនៅតែមិនតាត់នឹងខ្លួនទីនលោកនាំខ្ញុំទៅមើលនាងសិនទៅនាងផឹកថ្នាំនេះសិនទៅប៉ុន្តែសិបបងតើបើស្ថានភាពបងស្រីមិនល្អនោះនាងគិតថាខ្ញុំនៅទីនេះមិនចប់ថ្នាំនាងស្ងប់ចិត្តដែរទីអញ្ចឹងខ្ញុំទៅរកអ្នកមីសូនីអ្នកមីសូនីអាចជួយសិបបងតើបានបងទី3នឹងបងចដុនមួយខ្ញុំបានទៅភ្នំពេទ្យទេវតាហើយប៉ុន្តែគ្មានប៉ុន្តែទេនាងផឹកថ្នាំសិនទៅប៉ុន្តែបងស្រីខ្ញុំហេតុអីគាត់ទៅគាត់ដឹងថាខ្ញុំជាប្អូនស្រីគាត់ទេពេលនេះគាត់នៅណាខ្ញុំពិតជាបារម្ភពីគាត់ណាស់មិនអីទេកុំគិតផ្ដេសផ្ដាសអីសូយ៉ាងយ៉ាងខ្ញុំនឹងយកគ្រប់យ៉ាងជារបស់ខ្ញុំដណ្ដើមពីនាងត្រឡប់មកវិញគ្រប់យ៉ាងពេលនេះបងស្រីខ្លាញ់ទៅជីអញ្ចឹងគ្មានជំងឺអីទេប៉ុន្តែស្លាប់មិនដឹងខ្លួនពួកយើងហៅបងទី2មកមកមិនអញ្ចឹងទេចែកដល់បងស្រីមានរឿងអីកើតឡើងតាំងខ្ញុំរស់នៅយ៉ាងណាទៅបើហៅបងទី2មកនោះពុកម៉ែនឹងដឹងហើយគាត់ប្រកាសចាំមកដែរបើអញ្ចឹងធ្វើយ៉ាងម៉េចនៅមានលើសៀននោះទៀតហើយនេះបានជាគេបង្ហាញខ្លួននៅទីនេះហើយអីក៏គេបីប្អូនស្រីមកវិញព្រមទាំងនៅកំដោះប្អូនស្រីទៀតផងសូមបីតែខ្ញុំក៏មិនអត់ចូលចិត្តដែរគេជាមួយប្អូនស្រីអញ្ចឹងហើយបានជាប្អូនស្រីមិនចង់រៀបការជាមួយនឹងឈិញឡាងហើយនេះបានជានិយាយរញ៉ៃខ្លាំងម្ល៉េះក្រែងលើសៀននោះគេចូលដល់នឹងលៀងអើហើយមិនក៏ស្រាប់តែរវាងគេហើយនៅបងជាដនមួយប្រហែលជាមានកិច្ចសន្យាគ្នាមិនអញ្ចឹងហេតុអីក្រោយមកលុបចាំអង្គលកាសងាយស្រួលខ្លាំងម្ល៉េះអញ្ចឹងបានពេលនេះខ្ញុំមិនខ្វល់ទេពេលនេះខ្ញុំគ្រាន់តែចង់ដឹងថាហេតុអ្វីបានជាប្អូនស្រីសន្លប់ពេលណាទៅគេដឹងខ្លួនប្រហែលបងទី3នឹងបងជដុនមួយអាចមានចម្លាស់ជួយយ៉ាងអូនថាជំងឺរបស់អូននេះពេលណាបានជាយ៉ាងយ៉ាងពួកគេទៅយូរយ៉ាងនេះហើយមិនដំណឹងអីបន្តិចក៏មិនមានដែរអាយ៉ាតើអាចមានរឿងស្អីទៅទោះជាមានរឿងអីពួកគេជាមនុស្សធំទៅហើយក៏គួរទៅដោះស្រាយខ្លួនឯងបានរឿងសំខាន់ក្នុងពេលនេះគឺអូនមើលថែសុខភាពឲ្យបានល្អពេលសុខភាពល្អហើយពួកគេនឹងមកវិញហើយណាអមកប៉ុន្តែថ្ងៃមុនអូនយល់សបិនអាក្រក់ខ្ញុំយល់សបិនឃើញយ៉ាងយ៉ាងរបស់ខ្ញុំមានបលៈឈាមពេញខ្លួនខ្ញុំជាជាមហៅនាងប៉ុន្តែនាងបានជារត់ទៅទៅឆ្ងាយមិនដឹងហេតុអីខ្ញុំនៅតែគិតថាយ៉ាងយ៉ាងរបស់ខ្ញុំលែងត្រឡប់មកវិញហើយ
ម្រាប់បែបនឹងចាំពេលសាប់អូនទៅដឹងខ្លួននេះប្រកាសជាខុសចិនអ្នកប្រុសឯអ្នកប្រុសស៊ូទី7ចុះទៅយ៉ាងហោចណាស់អ្នកប្រុសតែសម្រាប់សិននាយមន្ត្រីពេលអ្នកប្រុសក្រោកឡើងសាប់អូនទៅក៏ដឹងខ្លួនដែរត្រូវហើយខ្ញុំទើបជាបងប្រុសបង្កើតរបស់នាងអ្នកប្រុសមិនអាចនៅក្បែរគេរហូតអញ្ចឹងទេឲ្យពួកខ្ញុំចូលទៅណាស់ហើយចុះតាមចិត្តគេទៅបងគិតថាពេលប្អូនស្រីដឹងខ្លួនមនុស្សដែលនាងចង់ជួបនោះក៏ប្រហែលជាមិនមែនជាពួកយើងដែរឆាប់ទៅយ៉ាងយ៉ាងតើពេលណាទើបនាងដឹងខ្លួនយ៉ាងយ៉ាងអាយដឹងខ្លួនហើយធៀងផុតអាយដឹងខ្លួនហើយមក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 យាយនាងនៅចាំខ្ញុំបានទេអូស្រីតើមានរឿងអីកើតឡើងសាប់អន់តើអាយគួរតែមិនមែនសំបីសោះច្បងក៏មិនស្គាល់ដែរទេអូនស្រីតាឯងលេងសើចមែនទេយ៉ាងយ៉ាងអ្នកគ្រប់គ្នាជាអ្នកណាអ្នកគ្រប់គ្នាស្គាល់ខ្ញុំទេពូស្រីអាយចង់និយាយស្អីនឹងអាយភ្លេចពួកគេបានប៉ុន្តែមិនអាយភ្លេចបងប្រុសដូចពួកយើងបានទេអាយភ្លេចហើយហ៎កាន់តែទុយឯងនៅបងសន្សាននឹងគ្នាណាបើសុំបីតែបងក៏ឯងមិនចាំដែរឯងប្រកាសជាស្លាប់ហើយមិនដូចទេព្រៃគ្រប់យ៉ាងមិនដូចទេពួកយើងអាចចាប់ផ្ដើមជាថ្មីសួរយ៉ាងយ៉ាងប្រាប់ឲ្យចុះលឿននេះពេលទៅវិញបងប្រកាសជាប្រដឹងពុកម៉ែឲ្យឃុំឯងទុកនៅក្នុងផ្ទះទីណាក៏មិនឲ្យទៅទុកឲ្យបងប្រុសជាអ្នកយាមឲ្យរាល់ថ្ងៃបងទី7ថ្ងៃក្រោយយ៉ាងយ៉ាងមិនហ៊ានទេសួរយ៉ាងយ៉ាងជ្រុលល្ងងឯងនេះអាយធ្វើឲ្យខ្ញុំភ័យហើយភ័យមិនអីល្អហើយអ
នេះនាងទីខ្ញុំធ្វើស្អីខ្ញុំនៅកំដកយ៉ាងយ៉ាងនាងបាទទេនាងយេស៊ីនសំតើឆាប់ឡើងខ្ញុំទៅនេះឆាប់ឡើងខ្ញុំទៅឆាប់ទៅនេះតាពីចង់ធ្វើស្អីនឹងមិនបានជួយអ្នកក្រមបន្ទប់ទល់ជាមួយនឹងខ្ញុំអូស្អីទៅតឹងខ្លួនខ្ញុំមានរឿងជាច្រើនចង់និយាយជាមួយគេហ៊ឹមយីនឹងរបស់ជាហើយនឹងបានផឹកទឹកត្រជាក់អីរបស់មិនតាន់ជាគឺមិនអាចផឹកទឹកត្រជាក់អីនឹងជាមនុស្សស្រីអាចធ្វើចរិតឲ្យដូចមនុស្សស្រីមិនតិចបានទេមកខ្ញុំគ្មានចរិតជាស្រីអីយកល្អកុំផឹកទឹកត្រជាក់ខ្ញុំឃើញទៀតអីខ្ញុំចង់ផឹកចាំមិញឈប់ភ្លាមទៅមិនមែនទេអ្នកតាពីឆ្លោះគ្នាមិនក៏ទីងខ្ញុំឲ្យមកចូលរួមដែរខ្ញុំភ្នាក់ចូលជ្រោះត្រូវលោកជួយនៅពេលនោះនាងចង់សម្រាប់ខ្លួនគិតថាលែងបានជួបជុំជាមួយសាច់ញាតិនាងទៀតហើយប៉ុន្តែក្រោយមកនាងអាចតស៊ូបានជាមួយពុកម៉ែរបស់នាងជួបជុំគ្នាម្ដងទៀតប៉ុន្តែខ្ញុំបែរជាភ្លេចលោកបាត់បង់លោកថ្ងៃក្រោយมันមានចិត្តទេសន្យាឲ្យណែម៉ាសន្យានឹងគ្នាជាសិនចេញមកជួបខ្ញុំឆាប់លែងញឹមភ្លាមទៅឆាប់លែងញឹមភ្លាមអ្នកណាហ៊ានចូលមកខ្ញុំនឹងឲ្យអ្នកស្លាប់គ្មានសាកសពកັບដីបាក់ស្រីបាក់ស្រីហេតុអីទៅហេតុអីទៅអ្នកណាជាសិនខ្ញុំចង់ជួបគេ
ហើយគេចេញមកឯងថាថាពួកគេចេញមកមិនបានទេសេចក្តីបងជាធានឆាប់ដល់ឡើងសេចក្តីបងខ្ញុំទៅយេសិនខ្ញុំសួរលោកជាលើកចុងក្រោយពួកយើងរួមស្លាប់រស់ជាមួយគ្នា3ឆ្នាំពេញតែលោកពិតជាមិនធ្លាប់មានចិត្តចំពោះខ្ញុំបន្តិចទេឈ្មោះយូសិននេះគឺសម្រាប់តាយអ៊ីងចិត្តរបស់យូសិនក៏ប្រកាន់ជាសម្រាប់យីអ៊ីងដែរចាំមិនមាននាងវិញបើមិនមាននាងតើលោកស្រឡាញ់ខ្ញុំទេមិនមាននាងវាជាកូនឈីជាជារបស់លោកសៀនខ្ញុំមិនទៅស្រុកស៊ីអ៊ីក៏មិនអាចជួបនាងរឹតតែមិនអាចស្រឡាញ់ដណ្ដាដែរល្អល្អសួរយ៉ាងយ៉ាងខ្ញុំអ្វីក៏ចាញ់នាងដែរពុកម៉ែនាងស្រឡាញ់នាងបងប្រុសនាងស្រឡាញ់នាងយូសៀនស្រឡាញ់នាងសំបីប្អូនស្រីបង្ការរបស់ខ្ញុំក៏ស្រឡាញ់នាងដែររីឯខ្ញុំខ្ញុំមានអ្វីខ្លះខ្ញុំស្អប់នាងខ្ញុំស្អប់នាងខ្លាំងណាស់ចេះទេចេះទេបងស្រីរបស់ខ្ញុំតើបងដឹងទេច្រើនឆ្នាំមកនេះខ្ញុំចង់ជួបបងរហូតមកបើបងដឹងថាបងនៅរស់ក៏ច្បាស់ជាសប្បាយចិត្តបាត់មាត់ពេលនេះឯងនិយាយអ្វីទាំងអស់នេះយឺតពេលទៅហើយយាយជីធានយ៉ាពីងបងទី5សេចក្តីបងបងទី5បងទី5សុជានអ្នកប្រុសជួយមួយយ៉ាងយ៉ាងខ្ញុំផងណាជាស៊ីនត្រូវតែនាំសេចក្តីមកវិញប៉ុន្តែកុំធ្វើអីជីធានទុកចិត្តចុះយ៉ាយ៉ាងយ៉ាយ៉ាងយ៉ាយ៉ាងបងទី5ពួកបងឆាប់មកវិញណាខ្ញុំម្នាក់ឯងមិនដឹងថាគួរធ្វើយ៉ាងណាទេខ្ញុំគួរទៅហៅបងស្រីឬហៅថាឈីធានម៉ែថាបងស្រីមានឈ្មោះថាទូចាសៀនប្រាប់បងស្រីកើតនៅក្នុងថ្ងៃធ្លាក់ព្រឹសមានស្បែកសដូចជាព្រឹសដូច្នេះបានជាមានឈ្មោះថាសៀនក្រោយមកម៉ែដាក់ឈ្មោះខ្ញុំថាចៅពេញបែបនឹងអាចនៅចិត្តជាមួយបងស្រីបន្តិចម៉ែថាបងស្រីស្លុតត្រង់ពេលនៅទៅសត្វចិញ្ចឹមក្នុងផ្ទះក៏មិនប្រមហូបដែរតែតែលេងពួកវាទៅវិញក្រោយមកចាប់មកហូបម៉ែដែលធ្វើគេលែងមានសាច់ទៀតហើយម៉ែថាបងស្រីចូលចិត្តហូបនំពងតែជាមានក្រពើច្រើននៅក្នុងផ្ទះតើបងស្រីនឹងមានថ្ងៃណាមួយមកវិញចាំពេលបងស្រីមកវិញប្រកាសជិះធ្វើនំប៉ុនឲ្យបងហើយគូឲ្យស្ដាយបងស្រីដាច់ចំក្រហើយក៏មិនបានហូបនំប៉ុនស្នាដៃម៉ែដែរបានហូបតែនំរបស់ខ្ញុំមិនប
េលដែលម៉ែស្លាប់ស្គមសោះតែឆ្អឹងគាត់នឹកបងស្រីជារៀងរាល់ថ្ងៃព្រមមានវិប្បដិសារីគាត់ពិន័យខ្លួនឯងមួយជីវិតចាំក្រោយមានជំងឺផ្លូវចិត្តអស់ស្លាប់បងស្រីបាត់មាត់បងស្រីបងត្រូវតែអភ័យទោសឲ្យពងអភ័យទោសឲ្យម៉ែពួកគាត់ស្រឡាញ់បងស្រីណាស់ស្រឡាញ់ខ្ញុំម៉េហេតុអីស្រឡាញ់ខ្ញុំមិនមករកខ្ញុំបើស្រឡាញ់ខ្ញុំនៅឲ្យស៊ឺសុយានធ្វើបាបខ្ញុំជាច្រើនឆ្នាំយ៉ាងហ្នឹងហេតុអីស្រឡាញ់ខ្ញុំមិនចុះពីភ្នំថៃអ៊ីមករកខ្ញុំខ្ញុំស្រឡាញ់ខ្ញុំម៉េអ្នកគ្រូនិយាយត្រូវគ្មានអ្នកណាស្រឡាញ់ខ្ញុំទេខ្ញុំជាផ្កាយគ្រូមិនមានមនុស្សស្រឡាញ់ខ្ញុំទេខ្ញុំច្បាស់ណាស់ថាជាក្មេងត្រូវម៉ែបង្កើតបបបងចោលបងស្រីបាត់មាត់ខ្ញុំធ្លាប់និយាយហើយខ្ញុំនឹងយករបស់ដែរជារបស់ខ្ញុំយកមួយមួយពីលើខ្លួនស៊ូយ៉ាងយ៉ាងមកវិញបងស្រីលើកលែងអសបអន់តតែហេតុអីខ្ញុំត្រូវលើកលែងឲ្យនាងបើគ្មាននាងយូស៊ីនប្រកាសជាស្រឡាញ់ខ្ញុំបើគ្មាននាងអ្នកបន្តវេនពីអ្នកគ្រូគឺជាខ្ញុំបើគ្មាននាងខ្ញុំមិនអាចខ្លាចជាខ្ញុំពេលនេះទេបងស្រីបាត់មាត់មិនអាចឲ្យហៅខ្ញុំថាជាបងស្រីទៀតទេសាមី